សម្រាប់ model ផ្សេងៗគេអត់ដាក់ទឹកអប់ឲ្យប៉ុន្តែសម្រាប់ Denza N9 គឺមានទឹកអប់មកជាមួយនិយាយចោលផ្ទះអញ្ចឹងនៅពេលដែលបងបងយកទឹកអប់3ក្លិនហ្នឹងហើយបកអាស្បែកនេះអាស្តប់នេះក៏ខ្ញុំបកហើយអឺខ្ញុំដាក់ហើយមិនឃើញថតហើយបន្ទាប់មកនេះកន្លែងនេះទាញវាកលឹះវាមកខាងក្រោមទាញវាមកហើយនេះបកអាស្ទះហ្នឹងទៅហើយយកអាអាតនិចនេះធ្វើមកចេញក្រៅឲ្យឡើងលើទៀតអញ្ចឹងដាក់វាមួយមុខមកគ្រាប់មុខមកគ្រាប់ពេលតែដាក់ហើយបិទវាវិញមក OK អញ្ចឹងបន្ទាប់ពីបែបហ្នឹងរួចរាល់ហើយបត់ប្រអប់នេះដាក់ចូលក្នុងនេះវិញហើយបន្ទាប់មកបងបងចូលមកកន្លែងនេះអញ្ចឹងនៅពេលដែលយើងដាក់ហើយយកឲ្យបានកំណត់វានេះចូលកន្លែងម៉ាស៊ីនត្រជាក់អញ្ចឹងនៅក្នុងម៉ាស៊ីនត្រជាក់ហ្នឹងវាមានកន្លែងនេះកន្លែងហ្នឹងគឺសម្រាប់សេរីទឹកអប់ហើយបើសិនជាពេលដែលដាក់ហើយអោសបែបនេះព្រោះវាអត់មានជះក្លិនមកដែរអញ្ចឹងមិនថាអឺមិនបានដាក់ទឹកអប់ហើយអត់មានក្លិនអីអញ្ចឹងអញ្ចឹងបងបងត្រូវតែនេះយើងចង់ចង់បានក្លិនមួយបែបម៉េចអញ្ចឹង OK អញ្ចឹងឧទាហរណ៍ឧទាហរណ៍ថានៅពេលដែលខ្ញុំចង់បានក្លិនក្លិនវាមាន3មានទី1ទី2ទី3ហើយអាក្លិននេះវាវាមានគេមានបញ្យល់ថាក្លិនវាបែបផ្កាកលាបស្រាលឬអីអញ្ចឹងណាហើយអានេះបែបស្រស់ស្រាយខ្យល់ក្លិនបែបខ្យល់ពេលយើងទៅភ្នំទៅអីចឹងវាលហិលព្រោះទឹកអប់ដាក់ឡានចឹងអត់ឈួលខ្លាំងទេហើយដល់ពេលអាទី3គេក្លិនបែបទឹកហើយជាមួយនឹងផ្កាអីគេអានេះហើយផ្កាកំចង់ក្លិនបែបស្រាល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 អញ្ចឹងនៅពេលដែលយើងពេញចិត្តមួយណាហើយយើង select លើអាហ្នឹងអញ្ចឹងត select មិនចាញ់អញ្ចឹងខ្ញុំដាក់ជូនគាត់ឲ្យហើយហ្មងជុំរបៀបដាក់ទឹកអប់បោះ Denza ធ្វើបែបហ្នឹងណាបងបងអរគុណ។